បាននេះគឺជាផ្សារចាត់ទៅមុខនេះដែលបានទៅកសាងនៅពេលថ្មីថ្មីនេះបានហើយយើងមកមើលនៅគម្រោងនៃការអភិរក្សប្រាសាទចាត់ទៅមុខនេះបាន
ានព្រះអង្គចាក់ទឹកមកហើយគាត់មានដោយកសិណ